តើសម្ភារៈទាំងអស់នេះលោកគ្រូយកមកធ្វើពិសោធន៍អីទៀតហើយបាទអាហ្នឹងសម្ភារៈទាំងអស់នេះយើងមកធ្វើពិសោធន៍តែតកតទៅនឹងកេសភាពកេសភាពលោកដូចទៅហើយកេសភាពអាហ្នឹងគឺជាបាតុភូតមួយដែលដែលយើងទៅប្រយ័ត្នយើងក្រោយពីពិសោធន៍ណាតែលើនឹងបាទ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 តែលោកគ្រូដែលឃើញទឹកហូរពីទីណាទៅទីណាបាទទឹកជាលក្ខណៈធម្មជាតិហូរពីទីខ្ពស់ទៅទីទាបណាដែលឃើញវាហូរពីទីទាបទៅទីខ្ពស់ហ៎ទេដូចជាមិនដែលហូរពីទាបទៅខ្ពស់ទេបាទដូចចម្លែកបាទដូចចម្លែកពិសោធន៍ហ្នឹងលោកគ្រូនឹងធ្វើឲ្យខ្ញុំឃើញហ្នឹងពីហ្នឹងយកមើលពិសោធន៍ហ្នឹងយកមើលតើទឹកហ្នឹងអាចហូរពីទីទៀតតែទីខ្ពស់បាទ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 សាមញ្ញយើងសម្ភារៈដែលយើងមានគឺមាននេះទឹកទឹកបាទទឹកធម្មតាហ្នឹងបាទនេះជារមូក្រដាសសម្រាប់ធ្វើឲ្យក្រដាសជូតមាត់ហ្នឹងណាក្រដាសជូតមាត់ណាបាទបាទណាហើយនេះចានយើងដាក់កំណល់ហ្នឹងគឺចោលចាក់ឲ្យវាខ្ពស់បន្តិចណាបាទបាទបាទមានអីទេបាទហើយនេះជាកែសម្រាប់ត្រង់ទឹកត្រង់ទឹកបាទបាទបាទប៉ុណ្ណឹងបាទអញ្ចឹងយើងដំបូងយើងចាក់ទឹកចូលទៅក្នុងចាននេះចាក់ទៅចូលចានបាទឲ្យបានច្រើនបន្តិចទៅប៉ុណ្ណឹងគូបាទអោអោប៉ុណ្ណឹងបាទណារួចយើងធ្វើរមូរនេះក្រដាសនេះក្រដាសណាក្រដាសនេះធ្វើដូចជាបច្ចេកទេសអញ្ចឹងអូបាទបាទបាទហើយក្រដាសដែលយើងយកមកប្រើនេះយើងអាចប្រើក្រៅពីក្រដាសក៏បានដែរជាកណាត់ជាអីណាតែឲ្យតែវាអាចជក់ទឹកបានអញ្ចឹងអាចជក់ទឹកបានយើងអាចធ្វើវាបានអញ្ចឹងដូចជាបោះឆៅដែលគេធ្វើប្រជាជាតិនេះណាយើងអាចយកហ្នឹងយកមកធ្វើបានបាទបាទអញ្ចឹងយើងអាចបានអានេះថាទុកដូចជាប្រជាជាតិមួយណាអាចយើងព្រមចាំមើលមើលថាបើយើងដាក់ជ្រលក់វាទៅក្នុងទឹកទៅតើទឹកនឹងអាចឡើងមកលើបានអូបាទបាទឡើងលើគូពីកម្រិតកម្ពស់ទឹកនៅក្នុងចានបាទបាទបាទឡើងហើយបាទទឹកឡើងមកហើយណែអូគេឡើងមើលយើងឃើញខ្ពស់ឡើងខ្ពស់ផុតពីបាទបាទឡើងដល់ទឹកឡើងហើយបាទបាទឡើងហើយបាទណែបាទបាទបាទយើងឃើញឡើងហើយណានឹងទឹកហូរពីទីទៀបមកខ្ពស់ហ្នឹងវាឡើងពីឡើងពីទៀបមកបាទបាទបាទអញ្ចឹងបើយើងទុកមានតោះទៀតទៅយើងអាចថាឡើងឡើងមកលើគឺអាចទូទាយមើលថាតើទឹកអាចបើយើងបត់ដាក់ក្នុងកាយចាក់ក្នុងកាយគេតើទឹកហ្នឹងអាចហូរតាមតាមរមូរហ្នឹងបាទលាក់ចូលទៅក្នុងកាយដែរឬអត់អីដូចមកតាមស្ថានភាពហ្នឹងប្រហែលជាហូរហើយហូរនេះព្រោះឡើងមកដល់ណាណែដល់ខ្លួននេះណាតែយើងបត់វាដាក់ទៅក្នុងមានទៅហើយតើចាំមើលមើលថាវាមានលក្ខណៈនេះកំពុងតែឡើងមកហើយបាទអញ្ចឹងវាឡើងហ្នឹងណាបាទអញ្ចឹងវាឡើងមកពីក្រិតពួននេះមកដល់មកចានហ្នឹងណាមកចានហើយបាទហើយវាបន្តឡើងមកទៀតបន្តឡើងតទៅទៀតបាទអញ្ចឹងប្រហែលជាប្រហែលនាទីក្រោយមកវាអាចមិនយូរទេមកទៅមកហួសហួសមកហើយបាទដល់ណាបាទកិច្ចសភាពចាហ្នឹងកិច្ចសភាពគឺអញ្ចឹងបាទហ្នឹងវាគេថាទឹកអាចឡើងពីទីទីទៀតមកទីខ្ពស់មកដល់ទីខ្ពស់បានណាបាទហើយតិចទៅបើនេះវាគេថាទៅទៅទៅអាចទៅឲ្យគេអាចដូចគ្រូថាថាយកអាចស្រកបានណាបាទកំណត់ទឹកក្នុងជីវភាពជាក់ស្ដែងមានអារិសកិច្ចសភាពនឹងយ៉ាងមិនខ្លះដែរទេបាទបាទក្នុងជីវភាពជាក់ស្ដែងបាទជាក់ស្ដែងហ្មងបាទធ្លាប់ឃើញតាតាយើងណាបាទតាតាយើងប្រើជាងខ្លាំងជាងខ្លាញ់បាទប្រើជាងខ្លាញ់បាទមានខ្លាញ់ដាក់ចានអញ្ចឹងណាបាទចានមានទេដាក់ប្រឆេះណា
មានវិឆ័យបាទបាទមានវិឆ័យបោះជាបោះឆៅបាទហើយបានឬអត់អាចដុតបានអើចាំមានមានន័យថាខ្លាញ់ហ្នឹងឡើងមកតាមផ្សើមដល់ចុងបាទឡើងដល់ចុងដល់ចុងបានវិឆ័យអាចចុងហ្នឹងទៅហើយវាឡើងមកទៀតបន្តបន្តមកដូចជាជាគៀងប្រេងកាតជាគៀងប្រេងកាតបាទបាទជាគៀងប្រេងកាតបាទហើយកាលនេះនៅក្នុងកសិកម្មដាក់គេថាដីឲ្យបាននៅសើមតើគេធ្វើយ៉ាងម៉េចដីដែលធ្វើកសិកម្មហ្នឹងបាទដីមានភ្ជួររាស់ណាភ្ជួររាស់មែនទេកាលណាភ្ជួរទៅវាបំបែកដីបាទបំបែកដីខាងលើណាបាទបំបែកដីខាងលើយើងគិតអញ្ចឹងនៅខាងក្រោមនៅខាងក្រោមគឺអាចមានកំពង់ឆ្មាកំពង់ឆ្មានេះក៏អាចជួយឲ្យទឹកឡើងណាទឹកឡើងដល់លើកំពង់ឆ្មាឆ្មាហ្នឹងដែរបាទកំពង់ឆ្មាហ្នឹងហើយមានកំពង់ឆ្មាយ៉ាងច្រើនបាទបាទអញ្ចឹងទឹកហ្នឹងអាចឡើងមកដល់ខាងលើដីខាងលើដីដល់បើសិនណាយើងអត់ជួវាទេដីទឹកឡើងមកហួតអស់ទឹកឡើងមកហួតអស់យើងវាជួយឲ្យដីខាងមុខលើវារឹងបាទរឹងដល់បាទបាទបាទអញ្ចឹងការណាជួទៅគឺដូចយើងកាច់បំបាក់ផ្ដាច់អស់អាកំពង់ឆ្មាឆ្មាដីហ្នឹងបានមកហ្នឹងអាចបាទបាទទៅនៅខាងក្រោមទេអញ្ចឹងទឹកឡើងមកវានៅពីនៅខាងក្រោមអញ្ចឹងខាងក្រោមអាផ្នែកខាងលើហ្នឹងគឺឲ្យដីខាងដីវានិយាយថាយើងនិយាយថាកម្ពស់ដីដែលយើងភ្ជួរហ្នឹងណាអញ្ចឹងអាខាងក្រោមដីហ្នឹងវាមានអាទឹកហ្នឹងមកផ្សើមកខាងក្រោមផ្សើហ្នឹងយើងដាំអីទៅយើងអាចដាំអីធ្វើឲ្យវាអាចបាទដោះលូតលាស់បានបាទបាទបាទយើងឃើញស្រស់ហើយបាទយ៉ាមើលមើលឃើញទេអញ្ចឹងយើងក្នុងរយៈពេលដែលយើងសន្តានាគ្នាមិញឃើញទឹកនេះនេះឡើងមកអាចស្រក់ចូលទៅក្នុងកាយបាទអញ្ចឹងបានន័យថាទឹកវាឡើងមកដល់ទំនេះហើយវាបន្តចូលមកក្នុងកាយនេះដោយសារតែវាមានអាស្រក់ចូលអាហ្នឹងឡើងមកបដាបដាអញ្ចឹងបាទយើងវាស្រក់ទាំងណាបាទហ្នឹងគឺជាបាទពូជមួយដែលតកតនឹងកេសភាពកេសភាពបាទនេះដូចជាបើទៅដូចវាក្នុងនេះយើងមិនជាក់ស្ដែងថាវាមានអរិញតយោឬក៏មានប្រហោងតូចតូចដែលយើងគិតថាជាកេសភាពសោះអញ្ចឹងអញ្ចឹងយើងអាចបាទបន្ថែមសម្ភារៈទៀតបន្ថែមសម្ភារៈទៀតបន្ថែមសម្ភារៈទៀតដើម្បីបង្ហាញឲ្យឃើញថាឥឡូវហេតុអីបានជាទឹកហ្នឹងផ្លាស់ទីនៅក្នុងអាកំពង់ឆ្មាហ្នឹងអញ្ចឹងកំពង់ឆ្មាហ្នឹងបានគោះពីប្រទេសឆ្លាស់នេះអញ្ចឹងបាទគឺមានសម្ភារៈបន្ថែមទៀតបាទតែយើងមកថាអានេះជាណាចាអានេះយើងកាត់ទុកដូចជាកំពង់ឆ្មាណាកំពង់នេះអានេះកំពង់ធំនេះកំពង់ធំនេះកំពង់ឆ្មាណាបើតាមពិតទៅបើសិនណាជាកំពង់នេះធំដែរបាទណាកំពង់ធំដែរតាមកំពង់ធំដែរអញ្ចឹងតម្រិតកម្ពស់ទឹកហ្នឹងអត់ខុសគ្នាទេអត់ខុសគ្នាទេវាត្រូវនៅស្មើគ្នាណាមរតកពូទឹកនេះវាត្រូវនៅស្មើគ្នាតែដល់អំពងនេះវាឆ្មាល់គឺទឹកនឹងអាចផ្លាស់ទីឡើងបានហួសណាហួសពីតម្រិតពូទឹកនៃអំពងធំហ្នឹងនីវ៉ូទឹកតាមត្រូវនីវ៉ូទឹកខាងអំពងធំមកធំទាំងអស់គ្នានីវ៉ូទឹកស្មើគ្នាបាទប៉ុន្តែដល់នេះជាអំពងធំមួយទូចមួយអាខាងទូចនឹងមានតម្រិតពូទឹកវាពូទឹកឡើងពូជាជុំបើមានទូចតទៅទៀតតយទៀតអានឹងវាគិតមែនលោកគ្រូគិតមែនបើស្នាបើស្នាជិះមានកំពង់មួយទូចជាងអានេះទៀតបាទតែរត់ឡើងខ្ពស់ទៀតនឹងពូទឹកនេះឡើងមកខាងតែខ្ពស់ជាងបាទទូចចាន់មែនតើកាន់តែខ្ពស់កាន់តែឡើងខ្ពស់ជាងអូបាទបាទអញ្ចឹងស្ថានភាពហ្នឹងតែធ្វើឲ្យក្នុងនេះមានពូទូចទូចនោះបានវាឡើងខ្ពស់ជាងពីនីវ៉ូទឹកនេះច្រើនបាទអូខ្ញុំយល់ហើយអញ្ចឹងបាទ